អ្នកមោទេពុរិសាចយៈអ្នកមោទេពុរិសុត្តមៈសទេវកស្មឹងលោកស្មឹងណដ្ឋិទេបដិពុកលោទុវងពុទ្ធោទុវងសត្ថាទុវងមេរាភិភូមុនីទុវងអនុសយេឆណោតណោតារេសិមੰបច្យ៉ាងបបិទ្ធព្រះអង្គដ៏ខ្ពង់ខ្ពស់ខ្ញុំព្រះអង្គសូមនមស្ការចំពោះព្រះអង្គក្នុងលោកនេះព្រមទាំងទេវលោកមិនមានបុគ្គលណាមួយប្រៀបស្មើផ្ទឹមនឹងព្រះអង្គបានឡើយព្រះអង្គជាព្រះពុទ្ធព្រះអង្គជាសាស្តាចារ្យព្រះអង្គគឺជាអ្នកប្រាជ្ញទ្រង់គ្របសង្កត់នៅពួកមាព្រះអង្គជាអ្នកកាត់ផ្ដាច់នៅអនុសយកិលេសទ្រង់ឆ្លងផុតចាកសង្សារហើយសូមទ្រង់ចម្លងនៅសត្វដូចជាយើងខ្ញុំព្រះអង្គនេះផងចំណែកខាងពលមាទាំងឡាយក៏នាំគ្នារត់បែកខ្ញែកទៅកាន់ទិសតូចទិសធំរៀងៗខ្លួនវិញដែរលំដាប់នោះទេវតាទាំងឡាយបានឃើញពលមាដល់នៅបរាជ័យរត់ខ្ចាត់ចាយទៅអស់ដូច្នោះក៏ពិភាក្សាគ្នាថាមាបរាជ័យរត់ទៅអស់ហើយព្រះសិទ្ធត្ថៈមានជ័យជំនះហើយយើងទាំងឡាយនឹងធ្វើជ័យបូជាចំពោះព្រះពោធិសត្វចំណែកខាងពួកនាគក៏ប្រកាសប្រាប់ដល់ពួកនាគពួកគ្រុឌក៏ប្រកាសប្រាប់ដល់ពួកគ្រុឌពួកទេវតាក៏ប្រកាសប្រាប់ដល់ពួកទេវតាពួកព្រំក៏ប្រកាសដល់ពួកព្រំតតគ្នាពួកជនទាំងនោះសុទ្ធតែមានដៃគ្រឿងក្រអូបនិងផ្កាកម្រងជាដើមនាំគ្នាចូលទៅកាន់ពោធិបល្ល័ង្កមានចិត្តត្រេកអរស្រែកឃោសនាថ្វាយជ័យចំពោះព្រះពោធិសត្វគ្រប់គ្នាក្នុងគ្រានោះថាជាយុហេពុទ្ធសៈសេ